ទស្សនិកជនជាទីមេត្រីនៅខែអង្គិសពាននេះប្រសិទ្ធីអាមេរិកបានបោះឆ្នោតទទួលស្គាល់លោក Anthony Blinken ជារដ្ឋមន្ត្រីការបរទេសទី71របស់សហរដ្ឋអាមេរិកជាផ្លូវការហើយតើលោក Anthony Blinken រដ្ឋមន្ត្រីការបរទេសអាមេរិកថ្មីជំនួសលោកដើមីជ្រៀបកាន់តែច្បាស់នឹងបន្តសមិញ្ជើញអស់លោកអ្នកទាំងនានាតាមដានស្ដាប់នៅការអត្ថាធិប្បាយដូចតទៅ ប de ្រធ no ាភិអាមេរិកនៅថ្ងៃអង្គារសប្តាហ៍នេះមកនៅវ៉ាស៊ីនតោនបានបោះឆ្នោតទទួលស្គាល់លោកអែនធូនីប្លីនខិនជារដ្ឋមន្ត្រីការបរទេសទី71របស់សហរដ្ឋអាមេរិកជាផ្លូវការហើយលោកប្លីនខិនត្រូវបានប្រធាភិបោះឆ្នោតទទួលស្គាល់ក្នុងសម្លេងគ្រប់គ្រង78ទល់នឹង22សម្លេងជំទាស់លោកបានក្លាយជាប្រមុខការទូតអាមេរិកចំពេលអាមេរិកកំពុងប្រឈមមុខនឹងវិបត្តិរួមទាំងបញ្ហាជាច្រើនដែលត្រូវរងចាំលោកដោះស្រាយក្នុងនោះរួមមាន COVID-19 ការកើនឡើងនៃ ទីពលចិននៃក្លេអែកូរ៉េកញ្ជឹងអ៊ីរ៉ង់នឹងការស្នើតំណាក់តំណងជាមួយសម្ព័ន្ធមិត្តដែលប្រជាគតិផ្ទំក្រុមរដ្ឋាភិបាលអតីតប្រធានាធិបតីលោកដូណាល់ត្រាំលោកអែនធូនីប្លីនខិនត្រូវបានគេមើលឃើញថានឹងនៅតែបន្តអនុវត្តតាមគោលនយោបាយការបរិទេសមួយចំនួនរបស់អតីតរដ្ឋាភិបាលលោកដូណាល់ត្រាំទោះខខគ្នាត្រង់វិធីសាស្ត្រអនុវត្តតែប៉ុណ្ណោះគឺលោកប្លីនខិននឹងផ្លាស់ប្តូរគោលនយោបាយ American First របស់លោកដូណាល់ត្រាំទៅជា American Together ចាស់ លោកលោកពលីនខិនផ្ទាល់នៅក្នុងការបង្ហាញខ្លួនចំពោះមុខសមាជិកព្រឹទ្ធសភាកាលពីសប្តាហ៍មុនបានអះអាងថាលោកគ្រប់គ្រងចំពោះគោលនយោបាយតឹងរឹងរបស់លោកតារាំចំពោះចិនហើយថាក៏នឹងមិនលុបចោលការសម្រេចចិត្តបដិវត្តស្ថានទូតអាមេរិកទៅកាន់ទីក្រុង0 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 but she like habard មានទំនាក់តំនងយ៉ាងរងំមជាមួយអឺរ៉ុបដោយលោកអាចនិយាយភាសាបារាំងយ៉ាងស្ទាត់ជំនាញលោក پل ីនខិនជាមនុស្សម្នាក់ដែលមានចំណេះយ៉ាងមុតមមលើសម្ព័ន្ធភាពអន្តរអាតឡង់ទិកនោះគឺអង្គការ NATO តែម្ដងជាការបណ្ណះពិភពលោកមានសេរីភាពសម្រាប់ប្រជាជនអមរិកគឺនៅពេលដែលយើងមានមុត ដៃគូនិងសម្ព័ន្ធមិត្តនេះជាការលើកឡើងរបស់លោកពលីងខិនកាលពីឆ្នាំ2016លោកពលីងខិនបានចាត់ទុកអរ៉ុបជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុតរបស់សហរដ្ឋអាមេរិកលោកក៏ធ្លាប់បានចំទាស់យ៉ាងខ្លាំងផងដែរចំពោះផែនការរបស់អតីតរដ្ឋបាលលោកដូណាល់ត្រាំក្នុងការដកកងទ័ពអាមេរិកចេញពីអាឡឺម៉ង់កាលពីឆ្នាំ2020ដោយលោកបានហៅវាថាជាទង្វើឆោតល្ងង់និងជាយុទ្ធសាស្ត្ររបស់ជនបរាជ័យដែលមានតែធ្វើឲ្យ NATO ទុនខ្សោយហើយផ្ដល់ប្រយោជន៍ឲ្យរុស្ស៊ី គំទាំងបង្កការខុយខាត់ដល់ប្រទេសអាឡឺម៉ង់ដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់สหរដ្ឋអាមេរិកតែបំណោះសម្រាប់លោកពលីនខិនការដោះស្រាយបញ្ហាណានាដូចជាភេរវកម្មការប្រែប្រួលអាកាសធាតុ COVID-19 ពាណិជ្ជកម្មចិននិងអឺរ៉ុបជាដើមសហរដ្ឋអាមេរិកគួរតែដោះស្រាយបញ្ហាទាំងឡាយតាមរយៈកិច្ចសហប្រតិបត្តិការជាមួយសម្ព័ន្ធមិត្តដៃគូនិងបណ្ដាប្រទេសជាមិត្តរបស់ខ្លួនទាំងអអស់ បាត់ពិសោធន៍25ឆ្នាំលោកអែនធូនីភ្លីនខិនធ្លាប់បម្រើការងារនៅក្នុងกระทรวงការបរទេសអាមេរិកក្នុងជាបុគ្គលិកម្នាក់នៃក្រុមប្រឹក្សាសន្តិសុខជាតិជំនាន់អតីតរដ្ឋបាលលោកប្រធានាធិបតី বিল ক্লিন តុនពីឆ្នាំ1994ដល់ឆ្នាំ2001ដោយទទួលបន្ទុកជាជំនួយការពិសេសប្រធានាធិបតីរួមតាំងជា ಮಂತ್ರಿ ចំណុះម្នាក់ខាងកិច្ចការអឺរ៉ុបនិងកាណាដានៅឆ្នាំ2008លោកភ្លីនខិនបានចាប់ផ្ដើមការងារនៅក្នុងក្រមយុទ្ធនាការខូស្ណាបច្ចុប្បន្ន រដ្ឋរបស់លោក Joe Biden មុននឹងលោក Biden ក្លាយជាប្រធានអនុប្រធានាធិបតីរបស់លោក Barack Obama នៅពេលលោក Biden ក្លាយជាអនុប្រធានាធិបតីក្រោមអតីតរដ្ឋបាលលោក Obama លោក Pelin Khan បានចូលរួមចំណែកយ៉ាងសកម្មលើក្នុងការរៀបចំគោលនយោបាយការបរទេសលើសំណុំរឿងជាច្រើនក្នុងនោះរួមមានការក rossop យកដំបង់គ្រីម ية ពីអ៊ុយក្រែនដោយរុស្ស៊ីកាលពីឆ្នាំ2014ប្រតិបត្តិការសម្លាប់មេអល់កៃដា Osama bin Laden កាលពីឆ្នាំ2011និង ការប្រយុទ្ធប្រឆាំងនឹងក្រុម IC មិនតែប៉ុណ្ណោះ លោកលុបលីងខាន់ក៏បានចូលរួមក្នុងគោលនយោបាយអាមេរិកលើアហ្វហ្គានីស្ថានប៉ាគីស្ថាននិងកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ផងដែរនៅចុងឆ្នាំ2014លោកបានខ្លាយជាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអន្តរកម្មនិយមអំឡងបំពេញកាងារនៅក្នុងក្រមព្រឹក្សាសន្តិសុខជាតិអាមេរិកចំនួនលោកបារ៉ាអូបាម៉ានិងក្នុងនាមជាអនុរដ្ឋមន្ត្រីការបរទេសលោកលុបលីងខាន់បានបង្ហាញការគ្រប់គ្រងជាសាធារណៈចំពោះការពង្រឹងវត្តមានអាមេរិកនៅក្នុងចំនួនស៊េរីនិងការធ្វើអន្តរកម្ម ប្រដាប់អាវុធផ្ដួលរំលំរបបដឹកនាំលីប៊ីកាដាហ្វីរួមទាំងសង្គ្រាមលោកលុយប្រតិអ៊ីរ៉ាក់កាលពីឆ្នាំ2003លោក პ リン კენ ដែលមានឪពុកម្ដាយដើមកំណត់ជាជំនាញជីវិតគឺជាមនុស្មនៈដែលជាជាថានយោបាយការទូតគោលតែដៅទុនតឹមគ្នានិងនយោបាយប្រើកម្លាំងបាយនៅក្នុងករណីចាំបាច់ដើម្បីឲ្យនយោបាយការទូតកាន់តែមានប្រសិទ្ធភាព